Hello everyone, so welcome back to our video. Today we are going to translate one article that we already know, and he is the famous one in Cambodia as well. And everyone know that he is the king of the singer in Cambodia. So let's see and how we translate together. សង្ឃឹមថាវីដេអូនេះនឹងជួយអ្នកទាំងអស់គ្នាបានច្រើនអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងទៅទាំងអស់គ្នាអញ្ចឹងឥឡូវយើងនឹងបកប្រែ article របស់លោក The word early life ទីនេះមានន័យថាជីវិតឬក៏ការចាប់ផ្ដើមនៃជីវិតរបស់គាត់ដំបូងតែគាត់ចាប់ផ្ដើមមិន Since the son of Sin Liang and Sep Bun Lay was born in the province of Stung Treng. The majority of sources give his birth year as 1935. However, some also provide 1932 or 1933. ចឹងមានន័យថាលោកស៊ីនស៊ីសមុទ្រនឹងគាត់គឺជាកូនប្រុសរបស់លោកស៊ីនលៀងជាមួយនឹងអ្នកស្រីស៊ីប៊ុនលៃញ៉ៃហើយគាត់បានកើតនៅខេត្តស្ទឹងត្រែងចំពោះឯកសារទាំងអស់នោះគឺគេបានកំណត់ថាគាត់បានកើតនៅឆ្នាំ1933ប៉ុន្តែទោះបីជាយ៉ាងណាក៏មានឯកសារផ្សេងៗទៀតគេបានលើកឡើងថាគាត់កើតនៅក្នុងឆ្នាំ1930ឬក៏1931 Since Simone's father worked as a prison warden in the province of Battambang in addition to being a soldier ចឹងទីនេះមានន័យថាអំឡុងពេលអាណានិគមនៅកម្ពុជាឪពុករបស់លោកស៊ីនស៊ីសមុទ្រគាត់ក៏ធ្វើការជាអ្នកការពារនៅក្នុងគុកដែលប្រចាំនៅក្នុងខេត្តបាត់ដំបងហើយបន្ថែមពីនេះទៅទៀតគាត់ក៏ជាទាហានម្នាក់ផងដែរ And his mother remarried after his father passed away when he was a young child ចឹងមានថាម្ដាយរបស់គាត់បានរៀបការម្ដងទៀតបន្ទាប់ពីឪពុករបស់គាត់បានចាក់ឋានទៅហើយពេលហ្នឹងគឺគាត់នៅក្មេងនៅឡើយទេ Since Simone's picked up the string instruments at the age of 6 or 7 to show the natural talent of singing ចឹងមានថាលោកស៊ីនស៊ីសមុទ្របានចាប់ផ្ដើមរៀនឧបករណ៍ភ្លេងនៅពេលដែលគាត់អាយុ6ទៅ7ឆ្នាំដើម្បីបង្ហាញអំពីទេពកោសល្យច្រៀងរបស់គាត់មកពីកំណើតហ្នឹង He frequently received requests from school even to play music ចឹងទីនេះមានន័យថាជារឿយៗគាត់តែងតែទទួលបានការអញ្ជើញពីខាងសាលាដើម្បីលេងឧបករណ៍ភ្លេងទាំងអស់ហ្នឹងនៅពេលដែលសាលាមានកម្មវិធីផ្សេងៗ He traveled to Phnom Penh to begin studying medical when he was around 16 years old ចឹងទីនេះមានន័យថាគាត់បានធ្វើដំណើរទៅភ្នំពេញដើម្បីរៀនថ្នាក់វិទ្យាសាស្ត្ររបស់គាត់នៅពេលដែលគាត់មានអាយុ16 ឆ្នាំ The decision was likely met to appease his parents while his genuine ambitions was to become a musician ចឹងមានន័យថាការសម្រេចចិត្តទាំងអស់នោះគឺវាកើតឡើងដោយសារតែឪពុកម្ដាយរបស់គាត់ជាអ្នកសម្រេចចិត្តប៉ុន្តែក៏យើងត្រឡប់មកមើលទៅវិញគឺគាត់ចង់ខ្លាចទៅជាដន្ត្រីករម្នាក់អញ្ចឹងណា Around this time, he started writing his own song. During his break, he used to play his mandolin and the tree, and he often entertained six patients to calm them down. ចឹងនេះមានន័យថាអំឡុងពេលហ្នឹងគាត់បានចាប់ផ្ដើមសរសេរចម្រៀងខ្លួនឯងផ្ទាល់ហើយខណៈពេលហ្នឹងនៅពេលដែលគាត់មានពេលទំនេរគឺគាត់តែងតែលេងឧបករណ៍ភ្លេងដែល melody mandolin ហ្នឹងគឺដូចជាឧបករណ៍ដូចហ្គីតាអញ្ចឹងណានៅក្រៅដើរឈើហើយគាត់តែងតែលេងឬក៏ប្រគំឲ្យអ្នកដែលគាត់មានជំងឺឬក៏អ្នកជំងឺហ្នឹងគាត់មានអារម្មណ៍ស្ងប់ស្ងាត់ចឹងទៅ But Since married Khao Thang Nhok and they had three sons and a daughter. One of his sons, Sin Chan Chaya, also became a musician. ចឹងមានថាលោកស៊ីនស៊ីសមុទ្រគាត់បានរៀបការជាមួយនឹងអ្នកស្រីខោ ហើយពួកគេមានកូនប្រុស3នាក់ជាមួយនឹងកូនស្រីម្នាក់ផងដែរហើយកូនប្រុសម្នាក់របស់គាត់ក៏មានឈ្មោះថា Chan Chaya ក៏បានក្លាយទៅជាតន្ត្រីករម្នាក់ផងដែរ
and since his remote disappeared during the Khmer Rouge genocide, and despite conflicting reports from anonymous sources, it is unknown exactly what happened to him. German intelligence is report ក៏បានបាត់ខ្លួនអំឡុងពេលរបបកន្លែងពូជសាសន៍ខ្មែរក្រហមហើយរបាយការណ៍ទាំងអស់ហ្នឹងវាបានមកពីប្រភពដែលមិនច្បាស់លាស់ដែលយើងអត់ដឹងថាតើមានរឿងអីកើតឡើងចំពោះគាត់ឈ្មោះនោះទេអូខេ so អញ្ចឹងការបកប្រែរបស់យើងបានមកដល់ទីបញ្ចប់ហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងរៀនអីដែលថ្មីហើយជួបគ្នានៅវីដេអូក្រោយបាយបាយ